កំពង់ឡាកោបាល់បានតាមប្រមាញ់ចាប់ខ្លួនជនសង្ស័យ២នាក់ជាមុខសញ្ញាចោរឆក់យ៉ាងសកម្មដែលបានធ្វើសកម្មភាពកាលពីឆ្នាំ2020កន្លងទៅ។ កំពុងនៅក្បាលការិយាល័យប្រមន្តនគរបាលស្រាលបានស្រាវជ្រាវតាមប្រ ማ ញចាប់បានបកសញ្ញាចោឆក់យ៉ាងសកម្មចំនួន2អ្នកជាបន្តបន្ទាប់កាលពីថ្ងៃទី29ខែមករាឆ្នាំ2021ប្រតិបត្តិការនេះត្រូវបានកំពុងជំនាញបង្ក្រាបនៅទីតាំងផ្សេងគ្នាគឺទីមួយនៅសង្កាត់បឹងសាឡាងចាប់បានជនសង្ស័យម្នាក់និងទីតាំងទី2នៅសង្កាត់ស្ទឹងមានជ័យទី2ចាប់បានជនសង្ស័យម្នាក់ទៀតជនសង្ស័យទាំង2អ្នកនេះគឺបានធ្វើសកម្មភាពឆក់ជាមួយគ្នាសូមរំលឹកថាជនសង្ស័យទាំង2អ្នកនេះបានធ្វើសកម្មភាពឆក់កាបូបកាលពីថ្ងៃទី2ខែធ្នូឆ្នាំ ປີ2020កន្លងទៅពីបរិធម្មនៈបានកម្ពុងចិះម៉ូតូស្កូប៊ីបសនៅចំណុចផ្លូវ228ក្នុងសង្កាត់បឹងសាឡាងខណ្ឌទួលគោករាជធានីភ្នំពេញជនសង្ស័យមានគ្នាពីរនាក់ចិះម៉ូតូមួយគ្រឿងម៉ាប៊ីតពណ៌ខ្មៅស្លាកលេខភ្នំពេញ 1IL 8167សូមបញ្ជាក់ថាក្រុមចាប់ខ្លួនជនសង្ស័យទាំងពីរនាក់នេះត្រូវបានកំឡុងសមត្តកិច្ចជំនាញកសាងសំណុំរឿងត្រៀមបញ្ជូនទៅតឡាកាដើម្បីដោះស្រាយបន្តតាមនីតិវិធីច្បាប់ពីនាងខ្ញុំស្រីนุช The so, Tham News